ไอ้ดัมอภิสันเตบันเดตซอสก้าอันเจนจีอัฐปนัยขนมปิธีบัดเปียนรงวอนบาลเตสสำหรับกระลาฮอมซอเคนชนะปีป้อนมาภัยใบฟ้าฟ้าส่วนส้มรำปีที่จุ่มเรือเวติกากรมสารได้ล้อบำพอดสำหรับลูกเนี่ยฟ้าฟ้าส่วนส้มรำปีถุ่มจิงเกล้อปัดเกไอ้ดัมอภิสันเตบันเดตซอสก้าอปะนิยรมันตรีรมันตรีกระทรวงมหาดไทยนังเชียประเทศสะปอนเกลาบาลเตสกัมพูชีบ้านอันเจนจีอัฐปนัยดอกกระปุกกระปัวขนมปิธีบัดเปียนรงวอนบาลเตสสำหรับกระลาฮอมซอเคนชนะปีป้อนมาภัยใบในเรตรีทั้งไงอัตติดับรำบุญใครไปจะกล้าชนะปีป้อนมาภัยใบเลือตีเลียนวิมีนแปะหุเกลาทานเจียดเดชนิพนมปิงในขนมปิธีบัดประตกาประกวดประจำชนะนี้ได้ก็มีการอันเจนจะร่วมปีสำนักไอ้ดัมลูกจุ่มเตี้ยวออกหยาเชียสมาชิกเกตยุสสะปอนជាអនុប្រធានជាសមាជិកសហព័ន្ធកីឡាបាល់ទះកម្ពុជាអាយដមលោកជំទាវមកពីក្រសួងមហាផ្ទៃក្រសួងអប់រំនិងតំណាងរដ្ឋបាលរាជធានីភ្នំពេញអ្នកអង្គាលោកអង្គាអស់លោកលោកស្រីជាតំណាងក្រុមហ៊ុនឧបត្ថម្ភជាច្រើនរូបផងដែរជាលទ្ធផលនៃការប្រកួតចុងក្រោយនេះវគ្គដណ្ដើមចំណាត់ថ្នាក់លេខ3ក្រមបញ្ជាការដ្ឋានកងអង្គរបានយកឈ្នះលើក្រមស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់ដោយលទ្ធផល30ទល់1សិត25 23 16 25 25 20 27 25ចំណែកវគ្គផ្ដាច់ព្រាត់វិញក្រមក្រសួងមហាផ្ទៃខក្រោយយកឈ្នះលើក្រមរដ្ឋបាលរាជធានីភ្នំពេញនៅវគ្គផ្ដាច់ព្រាត់ដោយលទ្ធផលទទួលបាន30ទល់1សិត16 25 25 23 25 20និង25 20ក្នុងនាមជាម្ចាស់ជើងឯកក្រុមក្រសួងមហាផ្ទៃខទទួលបានពានរង្វាន់ចំនួន1មេដាយមាសម្នាក់1គ្រឿងអមដោយថវិកាចំនួន50លានរៀលស្របពេលដែលក្រុមជើងឯករងរដ្ឋបាលរាជធានីភ្នំពេញទទួលបានមេដាយប្រាក់ម្នាក់1គ្រឿងអមដោយថវិកាចំនួន20លានរៀលនិងក្រុមបញ្ជាការដ្ឋានអង្គរៈដែលឈ្នះចំណាត់ថ្នាក់លេខ3ទទួលបានមេដាយសម្រិទ្ធម្នាក់1គ្រឿងអមដោយថវិកាចំនួន12លានរៀលជាមួយគ្នានេះដែរគណៈកម្មការរៀបចំការប្រកួតក៏មានផ្ដល់រង្វាន់ឯកតជនដល់កីឡាករឆ្នើមឆ្នាំមួយចំនួនដែរដោយមានពានរង្វាន់ម្នាក់1អមដោយថវិកា80ម៉ឺនរៀលម្ចាស់ជ័យលាភីរូមៀន1កីឡាករមុខរណៈក្រសួងមហាផ្ទៃ B និងអុករដ្ឋារដ្ឋបាលរាជធានីភ្នំពេញឈ្នះពានកីឡាករធ្វើរនាំងល្អ Best Middle Blocker ទី2កីឡាករកែវស្រេងលីហួរក្រសួងមហាផ្ទៃ B ឈ្នះពានរង្វាន់អ្នកលើកល្អជាងគេ Besetter ទី3កីឡាករឈួនប្រសិទ្ធក្រសួងមហាផ្ទៃ B ឈ្នះពានរង្វាន់កីឡាករការពារល្អជាងគេ Best Libero ទី4កីឡាករមនសុកនាងក្រសួងមហាផ្ទៃ B ឈ្នះពានរង្វាន់កីឡាករវាយឆ្វេងល្អជាងគេ Best Opposite ទី5កីឡាកររស់សុកជារដ្ឋបាលរាជធានីភ្នំពេញនិងឆោមទីណាក្រសួងមហាផ្ទៃ B ឈ្នះពានរង្វាន់កីឡាករវាយស្ដាំល្អជាងគេ Best Outside Hitter ទី6កីឡាកររងសុកជារដ្ឋបាលរាជធានីភ្នំពេញឈ្នះពានរង្វាន់កីឡាករឆ្នើមជាងគេ Most Valuable Player ពានរង្វាន់បាល់ទះសម្ដេចក្រឡាហោមឆ្នាំ2023មានក្រុមចូលរួមចំនួន29ក្រុមបែងចែកជា8ពូលផ្សេងគ្នាមុនស្វែងរកក្រុមខ្លាំងឡើងទៅវគ្គ8ក្រុមចុងក្រោយនិងបន្តប្រកួតជាបន្តបន្ទាប់រហូតដល់វគ្គផ្ដាច់ព្រាត់ការប្រកួតចាប់ផ្ដើមតាំងពីថ្ងៃទី9ដល់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2023លើទីលានវិមានពហុកីឡដ្ឋានជាតិរាជធានីភ្នំពេញសូមបញ្ជាក់ថាកាលពីរដូវកាលឆ្នាំ2022កន្លងទៅជើងឯកពានរង្វាន់បាល់ទះសម្ដេចក្រឡាហោមជើងឯកបានទៅក្រុមវិសាខា B ក្រោយយកឈ្នះលើក្រុមរដ្ឋបាលរាជធានីភ្នំពេញនៅវគ្គផ្ដាច់ព្រាត់ដោយលទ្ធផល30ទល់20ฟ้าฟ้าส้มส้มปรำปีทมเชียงคลางเชียงแอมเชียงกำลังคลางเชียงแยะซ่า